អើអាយមកបេះស្វាយប្រខែនឹងមានស្វាយមកពីណាស្វាយទុំតផ្កាហ្នឹងអញឆ្ងល់កណាត់កូននឹងដែរវិញប៉មតពាំងបាជូខ្វាត់ស្អីមកឃ្លានទេមកឃ្លានស្វាយនេះវិញប្រខែនឹងហើយស្វាយណាបានវិញហឡូហឡូលឺអាយមកកដោអញសេទីមកអាថាម៉េចសេទីដែរអើមកមានបាជ្រៀងអត់ហ្នឹងមានតាតឹមតេញថ្មីជ្រើងអើទៅដល់ហើយចឹងដល់ទៅរើស្វាយណាទេអាយអើយខែហ្នឹងទៅសាក់បាស់ថ្មីតែអារឹមវិញអត់លុយរំកើគឺមានលុយចាំនោះអត់មិនខ្លាំងអត់លុយរំកើអញ្ចឹងមានលុយចាំរំឲ្យខ្លាំងដូចមនុស្សត្រូវអាខ្ទួយតិចអ៊ុយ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 ឈឺអើយអ៊ុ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 យឈឺអើយអ៊ុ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 យកាត់អីហ្នឹងអ៊ុយអ៊ុយអាអ៊ុយអ៊ុយកាត់អីហ្នឹងពូកាត់អីអ៊ុយកាត់អីអញ្ចេះកាច់ប្រកិនពេញហ្នឹងនេះអ្នកភូមិអ្នកស្រុកអើយជួយផងមែនមនុស្សប្រកាច់អ៊ុយជួយផងជួយផងអ៊ុយអ៊ុយអត់ទៅទេទៅហៅឡានប៉ែសិនអ៊ុយអឡឡានប៉ែតមកយកអ្នកជំងឺមួយអ៊ុយអូយមកឡូវមកគាត់ដាច់ចោលឡូវឯនេះអើក្មួយមានណាដាច់ចោលពូហាត់រមតាអេពូហាត់រមចាំមិនប្រកាច់ប្រកាច់អីក្មួយអាហ្នឹងគេហៅតែក្បាច់ខ្ទួយខំអាបងហ្នឹងគេរមចេះអត់លុយរមកើអង្គើមានលុយចាំរមអីខ្លាំងអត់លុយរមកើអញ្ចឹងមានលុយចាំរមអីខ្លាំងដូចនៅត្រូវអាខ្ទួយតិចអ៊ុយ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 អូពូហាត់រមហាត់ច្រៀងសោះខ្ញុំខំតែភ័យអាឡូលោកគ្រូប៉ែតមិនបាច់មកឯងអ្នកជំងឺគាត់ជាវិញហើយខ្ញុំចង់ទៅអានេះអានថាម៉េចទៅម៉ែអាណាកូននេះចាំហៅតាម៉ែអាហ្នឹងគេអានថាខ្ញុំចង់ទៅសាលារៀនខ្ញុំចង់ទៅសាលារៀនយេអូនចេះហើយយូចុះពាក្យនេះអានថាម៉េចទៅម៉ែពាក្យហ្នឹងគេអានថាវត្តអារាមវត្តអារាមចាំមើលមកអារិមអញសួរឲ្យមួយមើលអាឡាមកខែហ្នឹងឲ្យសើប្រមាណដងនេះអើយអញសើតែថ្ងៃនេះទៀតទៅតើអាញ៉ៃចឹងថ្ងៃសើនឹងអីអារិមអាកុំប្រាប់ថាសង្សារសុំបាយទៀតវើយអត់ទេអញមានសង្សារមកពីណាទៀតអញមានសើនឹងហ្នឹងទេអាបានមានសើនឹងហ្នឹងឲ្យសើនឹងឲ្យចុះអញសើរឿងទិញបាសនេះអញមើលក្នុងឡាយឡើងធំបើប៉ុណ្ណាណៃដល់ពេលកំងមកទូចមួយអាទូចវាមិនជុំឯងងុំអាអ្នកលុបវាផ្លេចដាក់ក្បាលមេក្រឲ្យទេនេះឥឡូវបានអីជាងងាប់ឯអារេមើលអញស្មានដល់សើរឿងអីសើរឿងហ្នឹងឯងចាតាឥឡូវឈប់សើរចាប់បាសដាប់ទៅមកទៅអត់ទៅអត់ទៅមានលុយកាន់រកអាខំអើអត់ទៅអត់អើយចាំអើអើអូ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 ចាំបានរកយេអូពាក្យនេះអានថាម៉េចទៅទៅម៉ែពាក្យហ្នឹងគេអានថាយេហើយចាប់ពីណាគេគូចាប់បាស់លឺលឺម៉េចាស់ពូរឹមហ្នឹងម៉ែមានពីណាទៀតមកភូមិខុសគេតឯងម៉ែអារាវកន្លែងមានឆ្ងល់ដូចម៉ែអត់ឆ្ងល់អីម៉ែមិនបានតែនឹងចុះចាក់បាស់ម៉ែហើយចាក់បាស់រងថ្ងៃអត់ចេះខ្លាំងហីមែនឆ្ងល់អីម៉ែនាំតែឈឺក្បាលមនុស្សគាត់តែប៉ុណ្្នឹងអត់កើតទេតែទៅប្រាប់មីអូនមីភូមិអត់មកណែនាំអ្នករៀមចេញម្ដងវាមិនដែរណាចាក់បាស់កំឡងគេរាល់ថ្ងៃតាំងពីព្រឹកតថ្ងៃថ្ងៃទៅល្ងាចហើយអាពេលយប់វិញចាក់ដល់ម៉ោង11 12អាណាដេកបានខ្ញុំក៏ឲ្យខ្លាំងដូចមនុស្សត្រូវស្ទួយតែអូអូពូរេម៉ៃកំពុងធ្វើអីនងមកទៅដូចស្បាយដែរនោះវ៉ាវអូមេភូមិតានេះពូមេធ្វើស្អីកំពុងអាចាក់បាសរំលេងហ្នឹងអើហើយមីអូនឯងមកតែពូធ្វើអីមកចែកណោយអត់ទេខ្ញុំមកនេះហាគ្រាន់តែចង់ប្រាប់ពូថាកុំចាក់បាសលឺលឺពេករំខានដល់គេអ្នកចិត្តខាងគ្មានបានដេកគ្មានបានពូនអីទេពូអើយអូហើយពូនេះជុំប្រកាច់ហ៎ពូប្រកាច់ទៀតឡើយជាមើលពូប្រកាច់អីមើលទៀតណាអូ
ើយតាតាឈប់ពូពូអាបើចង់ចាក់ស្ដាប់ចាក់រួមអីចាក់តិចតិចទៅកុំចាក់លើពេករំខានដល់គេអ្នកជិតខាងអញ្ចឹងខ្ញុំទៅសិនណាពូអេមីអូនបើចាក់តិចតិចរួមមិនសុវ័យបានកុំខ្វល់រួមតទៀតទេម៉ាអើបោះអំកើកើអូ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 អើពូតាមតនផុតពីមុខតាគាត់ផុសឥឡូវគាត់ចាក់ទៀតអើយអត់កើតទេយោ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 អូអូថ្ងៃហ្នឹងខ្ញុំសុំយកធុងបាសពូទៅទុកសិនអើហើយយកធុងបាសទៅបាត់បាយរំបាសតែម្ទែងផងអើយកុំទៅខ្វល់អត់ធុងបាក៏រំបានដែរនេះនេះនេះចាក់ទូរស័ព្ទរំទៅមកទៅអូអូអូហេធុងបាសតូចមួយសោះអីក៏ចាក់លើសបើម៉េះក្នុងនោះវាមានស្អីវាអូអូអូយោដាស់អូអូអូខ្ញុំនិយាយប្រាប់គាត់រួចទេបងតែគាត់នៅតែស្ដាប់ហើយមែនអូនឯងនិយាយប្រាប់គាត់ថាម៉េចខ្លះខ្ញុំនិយាយប្រាប់គាត់ថាបើចង់ចាក់ស្ដាប់រួមសុបាយអីចាក់តិចតិចលើតាខ្លួនឯងទៅបានហើយកុំចាក់លឺលឺពេកតែខ្ញុំនិយាយតំផុតពីមាត់ផងគាត់បើករត់ទៅខាងម៉ែនេះម៉ែតាពូរឹមនឹងដើណាអូយធ្វើមិនទៅអញ្ចឹងអេតែឥឡូវដូចលេងលឺស្រែងបាសបាសស្អីលឺបងបើបាសនឹងខ្ញុំយកចេញពីគាត់ទេណងហើយឯណាបាសហត់ចេះសុំមើលតិចមើលប៉ុណ្ណាឯងក៏លឺសបើម៉េចបាសនឹងតូចទេបងប៉ិនក៏ដៃតែឥឡូវផ្ទុះបាត់ហីហាមិនបងផ្ទុះប្រហែលជាគាត់ចាក់យូរពេកដឹងគាត់តែខ្ញុំយកមកកលកកលកផ្ទុះដាំងខ្ទេចផ្ទុះខ្លាំងជាងខបបាយទៀតរបងអើយហើយបើផ្ទុះខ្លាំងជាងខបបាយមិនមានអូនឯងក្តីចឹងអត់អីមិនបងផ្ទុះខ្ទេចតាំងសាកសោបខ្ញុំហត់តែមិនចនិតគ្មានផងមានន័យថាមិនហ្នឹងមានន័យថាខ្ញុំស្លាប់បាត់ហើយស្លាប់បាត់ហ่าចាយាយមួយថ្ងៃអីយាយជាមួយខ្មោចទីអញ្ចឹងអូយតើអើយណាកូនហើយនៅដល់អង្ការទៀតទៅណាម៉ែអើយរត់រត់ទៅអីទៅម៉ែមែអូនមកភូមិនេះគឺជាខ្មោចខ្មោចអូបានមកឡងភងរត់ដែរគឺខំតមកប្រាប់សោះហ្នឹងណាអូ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 ចាំមកឡានអូអ្នកបានតាណាងទៅវត្តពីអ្នកម៉ែកូននេះផត់ខែភ្ជុំអីនៅទៅវត្តបាយបិណ្ឌទៀតយ៉ាត់តែមកអើយអេមីអូនមកស្ងាត់ស្ងាត់ធ្វើមើលតែខ្មោចហើយយកបាសមកឲ្យពូវិញម៉ែមកមកមកឲ្យមកអើយចំនេះខ្មោចឡងវៃអលឺអញថាដឹកអត់ស្រួលទេវៃអត់ស្រួលស្អាយអញថាខ្មោចឡងមែនតើហើយមកពីអញផឹកស្វឹងហ្នឹងផឹកស្វឹងស្អីមើលវើអើយមានអូនមានភូមមានអូនឯងខ្មោចមែនបែរមិនដឹងចេញនេះនោះមិនដឹងចេញនេះនេះចាខ្ញុំខ្មោចអើយស្លាប់ពីការមិនកំពើមិនដឹងស្លាប់មិញហ្នឹងអើយយាយថៃបានស្លាប់ចុះស្លាប់ដោយសារបាសពូឯងហ្នឹងអើយខ្មោចហ្នឹងយកបាសទៅវិញទេពូយាយ